ជាកិច្ចចាប់ផ្ដើមយើងខ្ញុំទាំង3សូមគោរពនាំជំរាបសួរទៅដល់សំណាក់លោកគ្រូអ្នកគ្រូសិស្សានុសិស្សក៏ដូចជាអ្នកកំពុងតែទស្សនាវីដេអូនេះរូបនាងខ្ញុំយុទ្ធសវណ្ណារីរូបនាងខ្ញុំទេពលីមីនិងរូបនាងខ្ញុំសឿនសកុនបញ្ញាណាថ្ងៃនេះពួកយើងនឹងមកនិយាយអំពីកម្មវិធី WIF ហើយកម្មវិធី WIF នេះគឺលោកគ្រូអ្នកគ្រូគាត់បានដាក់ឲ្យពួកយើងធ្វើតាមក្រុមនីមួយៗក៏ដូចជាតាមថ្នាក់នីមួយៗដើម្បីឲ្យយើងរៀនអនុវត្តក៏ដូចជាទៅស្វែងយល់ថាតើប្រទេសនៅអាស៊ីអាគ្នេយ៍របស់យើងគឺមានអីដែលប្លែកប្លែកដែលយើងអាចយកទៅរៀនក៏ដូចជាយកមកមើលថាតើប្រវត្តិក៏ដូចជាវាតាក់ទងជាមួយនឹងប្រទេសកម្ពុជាយើងអ្វីខ្លះហើយទី2គឺតាក់ទងជាមួយនឹងការសិក្សារបស់យើងតាមរយៈ7 Habits Leader in Me ដែលយើងបានសិក្សាដោយសារតែសាលារបស់យើងសាលា Westline របស់យើងហ្នឹងគឺបានផ្ដោតទៅលើ7 Habits ហើយមួយទៀតនៅពេលដែលយើងសិក្សាជាមួយនឹង7 Habits ទី1គឺតាក់ទងជាមួយនឹងការធ្វើការងារទាំងអស់នេះឡើងដោយសារតែយើងប្រើជាមួយនឹង7 Habits នេះហើយទី1គឺ Habit 1 Be Proactive មានភាពម្ចាស់ការបើសិនជាមនុស្សម្នាក់អត់មានភាពម្ចាស់ការលើខ្លួនឯងទេក៏អត់មានអីដែលអាចជោគជ័យបាននៅក្នុងថ្ងៃនេះដែរហើយទី2នោះគឺតាក់ទងជាមួយនឹង Habit 6 Synergize Together is Better អញ្ចឹងមានន័យថាបើយើងធ្វើការងារក្រុមបើសិនជាយើងធ្វើការងារដែរដូចថាបើសិនជាមានរឿងអីមួយអញ្ចឹងយើងគិតតែឆ្លោះប្រកែកគ្នាអត់មានខិតខំធ្វើការងារនឹងឲ្យជោគជ័យទេអញ្ចឹងមានន័យថាបើសិនជាយើងនៅតែធ្វើបែបហ្នឹងគឺវាអត់អាចជោគជ័យនៅក្នុងថ្ងៃអនាគតរបស់យើងដូចជាការងារទាំងអស់នេះដែលយើងយកធ្វើបាននេះក៏ដោយសារតែយើងធ្វើដោយភាពយកចិត្តទុកដាក់ហើយនឹងការចេះអធិស្ឋានឲ្យគ្នាគ្រប់ពេលវេលាហើយមួយទៀតតាក់ទងជាមួយនឹងការ research បើសិនជាយើងដូចថាការសិក្សារបស់យើងគឺទី1មិនសិក្សាតាមតានៅថ្នាក់រៀនឬក៏នៅសាលារៀនទេទីយើងត្រូវសិក្សានៅតាមផ្ទះបន្ថែមដូចថារៀននៅសាលាហើយប៉ុន្តែវាមិនមែនថារៀននៅសាលាហ្នឹងយើងដូចថាយើងចាប់ចំណេះដឹងពីគ្រូបង្រៀនហើយដែលគាត់បង្រៀនយើងហើយបើសិនជានៅក្នុងថ្នាក់យើងអត់ស្ដាប់គាត់ក៏វាអត់បានជោគជ័យបានដែរហើយទី2គឺយើងពេលយកឬក៏ពេលអីដែលយើងទៅណែយើងខិតខំសិក្សារៀនសូត្រដល់ពេលចឹងទៅអាចធ្វើឲ្យយើងចេះបន្ថែមហើយបើសិនជាយើងរៀនហើយប៉ុន្តែយើងអត់យកទៅអនុវត្តនៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងទេក៏អត់អាចជោគជ័យបានដែរអរជាគេបន្តចូលមកដល់វត្ថុបំណងនៃការបង្កើតកម្មវិធី WIF នេះឡើងសាលារៀនវេស្ឡាញសាខាចម្រើនដូនបានបង្កើតកម្មវិធី WIF នេះឡើងដើម្បីឲ្យសិស្សានុសិស្សយល់ដឹងនឹងក្រាបយកចំណេះដឹងអំពីក្រមឬក៏ថ្នាក់ផ្សេងៗដូចជាតាមប្រទេសជិតខាងឬក៏ប្រទេសក្នុងអាស៊ានឥឡូវនេះក្រុមយើងក៏បានធ្វើអំពីប្រទេសថៃដែលយើងបានលើកប្រធានបទឡើងធ្វើអំពីក្រុងអយុធ្យាដែលក្រុងអយុធ្យានេះស្ថិតនៅភាគខាងបូងពី80គីឡូម៉ែត្រនៃទីក្រុងបាងកកការដែលសាលាធ្វើបែបនេះក៏អាចឲ្យសិស្សបានស្វែងយល់អំពី technology ផងដែរដោយសារតែយើងបានហៅថានៅប្រព័ន្ធនៅសម័យនេះសម័យ2022ដោយសារតែ COVID ត្រឹមបានបុកលុកចឹងទៅយើងពេលយើងរៀននៅតែតាមស្រូមទៅយើងអាចស្វែងយល់ពី technology ច្រើនដល់ពេលយើងមកដល់សាលាយើងអាចយកការ technology នោះមកអនុវត្តក្នុងការធ្វើ presentation ធ្វើ slide ហើយនឹងអាចធ្វើឲ្យសិស្សានុសិស្សផ្សេងទៀតស្វែងយល់និងរៀនបន្តពីយើងផងដែរជាគេបន្ទាប់យើងខ្ញុំទាំង3មានតែពាក្យថាសូមអរគុណទៅដល់សាលារៀនវេស្ឡាញសាខាចំការដូងក៏ដូចជាសាលារៀនវេស្ឡាញផ្សេងៗដែលបានបង្កើតឡើងនៅកម្មវិធី WIF នេះទៅដល់សិស្សានុសិស្សទាំងភាសាអង់គ្លេសក៏ដូចជាភាសាខ្មែរដែលឲ្យពួកគាត់អាចយកចំណេះដឹងពី technology ដែលពួកគាត់អាចប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃមកអនុវត្តផងដែរហើយក៏ដូចជាឲ្យពួកគាត់អាច share ថាតើប្រវត្តិសាស្ត្រឬក៏ដូចជាតំបន់ផ្សេងផ្សេងនៅក្នុងអាស៊ីអាគ្នេយ៍យើងមានទស្សនៈបែបណាហើយក៏អាចឲ្យពួកគាត់មានការកើនឡើងនៅចំណេះវិជ្ជាដែលពួកគាត់អាចរៀនពី technology និងសិក្សាពីគ្នាទៅវិញទៅមកផងដែរហើយសូមអរគុណជូនពរដល់យើង